នោះថាមែនមែនសង្ស័យចិត្តមានដំណឹងល្អរឿងទាយាទពេលឃើញហិនចន្ទនិរ័ត្នដើរមើលអីវ៉ាន់កូនងាគិតមកដល់ពេលនេះមានរយៈពេល4ខែហើយដែលពិធីការនីហិនចន្ទនិរ័ត្ននិងស្វាមីបានរៀបការជាមួយគ្នាដោយអភិភិពារបស់អ្នកទាំងពីរបានរៀបចំតាមប្រពៃណីយ៉ាងអធិកអធមណាស់កាលពីថ្ងៃទី22ខែធ្នូឆ្នាំ2023កន្លងទៅនេះក្រោយពីរៀបការរួចពិធីការនីហិនចន្ទនិរ័ត្ននិងស្វាមីកំពុងចាប់ដៃគ្នាកសាងគ្រួសារយ៉ាងមានសុភមង្គលនិងស្ដែងពីក្តីសុខឈ្មោះជាប្តីប្រពន្ធដ៏ផ្អែមល្ហែមធ្វើឲ្យមហាជនអ្នកគាំទ្រលើបណ្ដាញសង្គមចូលរួមជូនពរស្វាមីភរិយាមួយគូនេះប្រុងប្រៀបតែម្ដងលើពីនេះទៅទៀតក្រោយរៀបការសាងជីវិតគ្រួសារជាប្តីប្រពន្ធដ៏មានសុភមង្គលថ្មីៗនេះគេក៏បានឃើញអ្នកនាងហិនចន្ទនិរ័ត្របង្ហើបពីគម្រោងយកទាយាទស្នងត្រកូលដែលបង្ហាញឲ្យដឹងថាអ្នកនាងនិងស្វាមីចង់បានកូនរហូតដល់ទៅ3ផងដោយការពីកន្លងទៅស្វាមីភរិយាមួយគូនេះក៏បានដឹកដៃគ្នាទៅកសាងភាពផ្អែមល្ហែមនៅក្រៅប្រទេសនិងដើរកំសាន្តជាច្រើនកន្លែងយ៉ាងណាមិញតេតិនទៅនឹងរឿងទាយាទស្នងត្រកូលពិធីការនីហិនចន្ទនិរ័ត្នក៏មិនទាន់ប្រកាសពីដំណឹងល្អនៅឡើយខណៈមានតម្រុយខ្លះៗការពីកន្លងទៅប៉ុន្តែថ្មីៗនេះត្រូវបានមហាជនអ្នកគាំទ្រចាប់អារម្មណ៍និងកំពុងសង្ស័យថាពិធីការនីរូបនេះអាចនឹងកំពុងពពុះកូនដំបូងក្រោយពីបានឃើញវីដេអូដែលអ្នកនាងបានដើរមើលអីវ៉ាន់សម្រាប់ទារកហាក់ដូចជាត្រៀមទុកសម្រាប់កូនដំបូងអញ្ចឹងបារីចំពោះអត្តបទព័រមីននេះដែរសូមបញ្ជាក់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្តបទព័រមីនថ្មីមួយទៀតដែលនិយាយអំពីកូនកាត់ម្នាក់ទៀតហើយ Seriden Anisahon កូនកាត់ខ្មែរអង់គ្លេសដាក់ពាក្យប្រកួតបវរកញ្ញាថ្មីថ្មីនេះគេប្រទះឃើញកូនកាត់មុខមាត់ថ្មីម្នាក់ទៀតបានដាក់ពាក្យចូលរួមប្រកួតកម្មវិធី Miss Britain Cambodia 2024ដើម្បីដណ្ដើមមកុដពីយុវតីល្អហួសម្ចាស់មកុដ Miss Britainកម្ពុជា2023នឹងមានឱកាសតំណាងឲ្យកម្ពុជាទៅប្រកួតនៅលើឆាកអន្តរជាតិកូនកាត់មុខថ្មីដែលកំពុងទាក់ទាញចំណាប់អារម្មណ៍អ្នកស្នេហាវិស័យបវរកញ្ញានៅកម្ពុជាឈ្មោះថា Seriden Anisahon អាយុ12ឆ្នាំកម្ពស់ 1.63 ជាកូនកាត់ខ្មែរអង់គ្លេសម្ដាយជាជនជាតិខ្មែរឪពុកជាជនជាតិអង់គ្លេសមានទីលំនៅនៅខេត្តសៀមរាប Anisahon ជាកូនកាត់មុខថ្មីក្នុងវិស័យបវរកញ្ញាដោយពេលនេះនាងជាបេក្ខភាពជាប់វគ្គជំរុះតាមរយៈរូបថតបារីចំពោះអត្ថបទព័ត៌មានទាំងពីរនេះសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា